កិច្ចការផ្ទះភាសាខ្មែរថ្នាក់ទី2មេរៀនរំលឹកទី13ព្យញ្ជនៈយរវអំណាន1ចូលគូសញ្ញាគ្រីសក្នុងប្រអប់ខាងមុខពាក្យដែលត្រូវនឹងរូបភាពឆៃយ៉ាំយីកេអាយ៉ៃរយ៉ារីរណារ2ចូលគូខ្វែងពាក្យដែលមិនមានព្យញ្ជនៈយរវផ្សំស្រៈ3ចូលរកពាក្យដែលផ្សំដោយព្យញ្ជនៈយរវឲ្យបានចំនួន2ក្នុងមួយតួយរវសំណេរ4ចូលផ្សំព្យញ្ជនៈនិងស្រៈខាងក្រោម5ចូលគូភ្ជាប់ពាក្យកន្សោមពាក្យឬឃ្លានិងសរសេរទៅជាល្បះឲ្យបានត្រឹមត្រូវដារីចេះចៅវ៉ាតាយេឈឺចៃយ៉ាពូកែរាំពូយឿនថារយ៉ាម៉ាយ៉ារ៉ាំរៃរអាយ៉ៃលាំឆៃយ៉ាំចេះវា6ចូលតែងល្បះនឹងពាក្យរ៉ាំរៃឆៃយ៉ាំតាមរូបខាងក្រោម។